ហ៊ូฮ่าសួស្តីមនុស្សទាំងគ្នាជួបជាមួយខ្ញុំទៀតហើយអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយកខ្សែភាពយន្តតុក្កតាដ៏ល្អមើលមួយមកធ្វើការសម្រាយសម្រាប់ទាំងអស់គ្នាដែលវានិយាយអំពីសត្វទីទុយមួយក្រុមហ្នឹងបានធ្វើសង្គ្រាមដើម្បីដណ្ដើមអំណាចអញ្ចឹងនៅក្នុងរឿងនេះគឺមានទាំងការផ្សងព្រេងនិងការវាយគ្នាដ៏អស្ចារ្យអញ្ចឹងអ្នកទាំងអស់គ្នាសាកធ្វើការស្រមៃលេងលមើសោះអ្នកទាំងអស់គ្នាបានធ្វើការហាត់សមដើម្បីត្រៀមជាមួយនឹងសង្គ្រាមប៉ុន្តែហាត់បានតែមួយថ្ងៃពីរថ្ងៃស្រាប់តែមានសង្គ្រាមមែនតើអ្នកទាំងអស់គ្នាគិតយ៉ាងណារត់ពួនឬមួយក៏ចូលសមរភូមិជាមួយនឹងគេឯងដូច្នេះចង់ដឹងថាយ៉ាងម៉េចយ៉ាងម៉ានោះគឺមានតែតាមដានជាមួយខ្ញុំទាំងអស់គ្នាលុយកប់ជាមួយ KMD លោកអ្នកអាចទស្សនាភាពយន្តល្បីៗជាច្រើននៃឥតគិតថ្លៃនិងគ្មានដែនកំណត់ចាប់ផ្ដើមនៃរឿងរបស់យើងដំបូងបង្ហាញឲ្យឃើញគ្រួសារទីទុយមួយគ្រួសារហ្នឹងពួកគេនឹងហាក់ដូចជាសប្បាយរីករាយខ្លាំងណាស់ដែលគ្រួសាររបស់ពួកគេហ្នឹងគឺរស់នៅក្នុងអំបូរថៃថូដូច្នេះពេលនេះយើងឃើញថាតួឯករបស់យើងដែលគាត់នឹងមានឈ្មោះថា Soren គាត់ចូលចិត្តស្ដាប់រឿងឪពុករបស់គាត់និយាយតាក់ទងនឹងអ្នកក្លាហានម្នាក់ដែលគាត់នឹងមានឈ្មោះថា Lies of Kale ដែលជាវីរបុរសធ្វើសង្គ្រាមឈ្នះក្រុមទីទុយចិត្តអាក្រក់ដែលត្រូវបានគេស្គាល់ថា The Pure Ones ចំណែកឯប្អូនស្រីរបស់ខ្លួនដែលនាងមានឈ្មោះថា Englandine ដែលនាងពិតជាសប្បាយរីករាយមែនទែនពេលដែលបងប្រុសរបស់នាង Soren នឹងតែងតែនិយាយរឿងនេះប្រាប់នាងប៉ុន្តែបងប្រុសច្បងដែលគាត់មានឈ្មោះថាខ្លាត់ហាក់ដូចជាមិនពេញចិត្តចំពោះក្តីស្រមៃរបស់ប្អូនខ្លួនទាំងពីរនាក់នោះទេដោយគាត់បាននិយាយថាកុំស្រមៃអត់ប្រយោជន៍វាគ្មានបានការអ្វីនោះឡើយឯងមើលតែយើងទៅយើងពេលដែលស្រមៃគឺពេលដែលយើងដេកដូច្នេះរឿងដែលពួកឯងស្រមៃចង់ជួបវីរបុរសស្អីគេនឹងគឺគ្មានទៅរួចនោះឡើយហើយទឹកដីដែលពួកឯងនិយាយតាក់ទងនឹង Galgahu នឹងក៏គ្មានដូចគ្នាបាននិយាយទៅទឹកដី Galgahu នឹងគឺជាទឹកដីដែលវីរបុរសទាំងអស់រស់នៅបានន័យថាអ្នកដែលធ្វើឈ្នះសង្គ្រាមបន្ទាប់ពីនោះឪពុករបស់ពួកគេនឹងក៏បាននាំ Soren រួមជាមួយនឹងខ្លាត់នឹងធ្វើការរៀនហោះប៉ុន្តែបើតាមមើលទៅយើងឃើញថាខ្លាត់របស់យើងនឹងហាក់ដូចជាហោះមិនសូវជាប៉ិនប្រសប់ដូចជាប្អូនប្រុសរបស់ខ្លួនដែលជា Soren នោះទេដូច្នេះខ្លាត់ក៏ចាប់ផ្ដើមមានការច្រណែនឈ្នានីសដល់ប្អូនប្រុសរបស់ខ្លួនបន្ទាប់មកឪពុករបស់ពួកគេឃើញថាកូនរបស់ពួកគេក៏ដល់ពេលយប់ដែលត្រូវសម្រាកហើយនិយាយទៅនៅក្នុងគេហៅថាកន្លែងស្នាក់នៅរបស់ពួកគេនឹងមានពស់មួយក្បាលដែលជាពស់ញីរៀងចំណាស់ហើយមានតួនាទីជាម៉ែដោះអញ្ចឹងពេលដែលពួកគេសម្រាកអស់ហើយឪពុកម្ដាយរបស់ Soren នឹងគាត់ចេញទៅរកចំណី Soren គាត់ក៏បានបបួលបងប្រុសរបស់គាត់ដែលជាខ្លាត់នឹងទៅរៀនហោះហើរម្ដងទៀតខ្លាត់ក៏បានធ្វើការយល់ព្រមបន្ទាប់មកពួកគេក៏បានធ្វើការហោះអន្តរតាមទាំងពីរអ្នកបងប្អូនអញ្ចឹងណាប៉ុន្តែ Soren របស់យើងគាត់ហាក់ដូចជាមានទេពកោសល្យតែម្ដងក្នុងការហោះហើរចំណែកឯខ្លាត់គាត់នឹងកើតក្តីចំណានខ្លាំងពេកគាត់ក៏បានធ្វើការរុញប្អូនប្រុសរបស់គាត់ឲ្យធ្លាក់ចុះមកខាងក្រោមប៉ុន្តែចៃដន្យអ្វី Soren ក៏បានធ្វើការកលៀសទៅខាងនោះវិញទៅក៏បានធ្លាក់ចុះមកខាងក្រោមទាំងពីរនាក់ហើយពួកគេនឹងក៏មានការភ័យខ្លាចដែរពួកអីផ្នែកខាងក្រោមនេះពេលយប់គឺមិនឲ្យចុះមកទេវាមានគ្រោះថ្នាក់ខ្លាំងណាស់ព្រាមនោះក៏សាប់តែមានសត្វកណ្ដុរមួយប្រភេទនឹងបានធ្វើការវាយប្រហារពួកគេអញ្ចឹងដំបូងវាបានធ្វើការវាយប្រហារទៅលើខ្លាត់ប៉ុន្តែ Soren បានមកជួយបងប្រុសរបស់ខ្លួនទាំងដដាបដដួសអញ្ចឹងពេលដែលសត្វនឹងធ្វើការវាយប្រហារមកលើ Soren វិញស្រាប់តែខ្លាត់នឹងអត់មកជួយទេនៅកើពួនតែឯងនឹងអញ្ចឹងទៅពិតជាបងប្រុសស្អីអញ្ចឹងឯងបាទនិយាយទៅបងប្រុសប្រភេទនេះប្រហែលជាមួយលានអ្នកឯងមានតែម្នាក់ទេបន្ទាប់មកក៏ស្រាប់តែមានសត្វទីទុយពីរក្បាលទៀតបានមកធ្វើការជួយពួកគេប៉ុន្តែយើងមិនដឹងថាជាទីទុយមកពីណានោះទេបន្ទាប់ពីធ្វើការជួយហើយក៏បានចាប់ពួកគេទាំងពីរហ្នឹងហោះទៅដល់ទីណាក៏មិនដឹងខ្លាត់របស់យើងនឹងគាត់មានការភ័យខ្លាចមែនទែនគាត់ក៏បានធ្វើការរើបំរាស់ដើម្បីចង់ចាក់ចេញអញ្ចឹងណាតែត្រូវបានធ្លាក់ចូលទៅក្នុងទឹកសំណាងល្អទីទុយដែលជាអ្នកចាប់នឹងហក់ទៅជួយទាន់បន្ទាប់ពីនោះពួកគេក៏បានធ្វើដំណើរអស់រយៈចម្ងាយយ៉ាងឆ្ងាយចំណែកឯ Soren របស់យើងវិញក៏បានជួបជាមួយនឹងទីទុយមួយប្រភេទទៀតដែលជាអំបូរទីទុយតូចដែលត្រូវបានគេស្គាល់ថា Elf Olet ហើយនាងមានឈ្មោះថា Galfi បន្ទាប់មកក្រុមទីទុយទាំងអស់បានធ្វើការចាប់ក្មេងៗជាច្រើននឹងមកដូចគ្នាហើយហោះចូលទៅក្នុងសម្បុករបស់គេហៅថាក្រុមទីទុយចិត្តអាក្រក់ឲ្យមើលទៅបន្ទាប់ពីនោះវងទីទុយដែលជាកូនទាំងអស់នឹងមានការភ័យខ្លាចមែនទែនពួកគេចង់ត្រឡប់មកផ្ទះរបស់ពួកគេវិញហើយអ្វីក៏ពួកទីទុយមានធំនេះបានធ្វើការចាប់ខ្លួនរបស់ពួកគេមកទីនេះដោយមានការលោឡាពេកយើងក៏បានប្រទះឃើញទីទុយពណ៌សមួយទៀតដែលនាងជាម្ចាស់ស្ត្រីមានឈ្មោះថា Naira បានចុះមកធ្វើការគំរាមកំហែងពួកគេថាអ្នកដែលទុនខ្សោយនឹងខ្លាចទៅជាអ្នកបម្រើរបស់យើងរីឯអ្នកដែលខ្លាំងនឹងខ្លាចទៅជាទ័ព The Pure One The Pure One ទ័ពចិត្តអាក្រក់នៃពួកទីទុយនៅមានជីវិតទៀតភ្លាមនោះ Galfi នាងក៏បានធ្វើការចេញមុខថាខ្ញុំមិនចង់នៅទីនេះទេខ្ញុំចង់ទៅផ្ទះបន្ទាប់មកនឹងម្ចាស់ស្ត្រីស្អីគេនឹងក៏ចង់ធ្វើការគំរាមមកលើ Galfi ចឹងទៅតែ Soren របស់យើងក៏បានចេញមកជួយដូច្នេះម្ចាស់ស្ត្រីក៏បានសម្រេចចិត្តឲ្យពួកគេទាំងពីរនាក់នឹងខ្លាចទៅជាទាសករគ្រាន់តែលឺសូរបែបនោះភ្លាម Soren របស់យើងក៏បានហៅបងប្រុសរបស់ខ្លួនដែលជាខ្លាត់នឹងមកជាមួយប៉ុន្តែខ្លាត់គាត់មិនខ្វល់ពីប្អូនរបស់ខ្លួនឡើយអញ្ចឹងម្ចាស់ស្ត្រីក៏បានចាត់ទុកខ្លាត់នឹងទៅជា The Pure One បាននេះតែតបចិត្តអាក្រក់នោះនិយាយទៅបាទគេហៅថាខ្លាត់នឹងគាត់គឺជាបងប្រុសគេមែនប៉ុន្តែគាត់បែរជាមានការចំណែនទៅលើសមត្ថភាពរបស់ប្អូនគាត់ហើយការចំណែននេះឲ្យបានធ្វើឲ្យគាត់នឹងទៅជាមនុស្សអាក្រក់ដោយមិនដឹងខ្លួនអញ្ចឹងពេលដែលពួកគេធ្វើដំណើរទៅកាន់កន្លែងក្រុមទាសករពួកគេក៏ឆ្ងល់ថា
ไม่ก็ติดตุยแต่งออนี่มีนพเนจปอซอนจังตาปุกเกมีนปัญหาไว้โดยหายวงติดตุยได้ตรบ้านเกจือเรื่องทวีจิตติสกอแต่งออนู่เราเด็กโดยตัวการสำเร็จต่อการเปลี่ยนจันบรรทอมองกาลฟียังกับบ้านดังแท้โอ้นี่ปัจจุบันกูถนัดคลังหน้าโซเรนกบบักเพลย์ซ้อนี่แกฮาวทำมูนบลิงบ้านในแท้ติดตุยได้เด็กกรอมปลือเปลี่ยนจันนี่เป๊ะแต่เพียงล่างปุกเกนังมีพเนจปอซอโอ้ยจะมีปัจจุบันกูถนัดคลังหน้าให้กับการนำมีพเนจปอซอให้ปุกเกโดยจีขมเอาโดยจีเซนยังมีพลังยินของครูนูเต้ปนไตอย่างน่ากระด้อยปุกเกแต่งปีนี้เราแต่ทวีการสำได้ทวีจิตเด็กบางมันจังเต้นนองมันสอกไล่จังปุกเกกับบ้านทวีการบัดพเนจพองจีเรียงครองจัดพองถือไม้กับไม้เดลุ่เป๊ะแต่ปุกเกแต่งออดได้ติดตุยเซนติดพญาหมอกนั่งบ่าเหล่านี้ปุกเกแต่งออดนี่พเนจซอให้แรงดังชอลไอให้เลือกแรงแต่โซเรนรวมจมูกหนึ่งกาลฟีแต่ปุกเกนั่งรุยพอดปีปัญหานี่จังกระดอเป๊ะแต่ปุกเกโตแต่ทวีตีสกอร์ได้ในตรบ้านกิสกอร์ทัดเดอะพิกเกอร์บันไดถัดทวีการกว่าดมทมอตัวดังใบยกทบงแบบเพชรนั่นไงจังกระไรนั่นก็ล้อใส่ได้อย่าต้องกาลฟีรวมจมูกหนึ่งโซเรนทวีไม่ฟิล์มดาวโดยปุพเนจซอทวีได้เห็นยอแยะจังเป็นจะล้อใส่เหมือนเต้นบรรทอมกษัตริย์แต่เมียนติดตุยมุยนึกบ้านทวีการกอดสมควรแต่หรือปุกเกตแต่งปีหากโดยจีปุกเกตแต่งปีนึกมันตอนบ้านเมียนปัญหาจีมุยหนึ่งมูลบลีหนึ่งเต้นนกบ้านในบ้านทอมนาจังจำนายไอคลัดได้จีบองโปรเจกต์อักรนี้วิ่งบ่ายเราได้ตรบ้านเกิดเจอหมกทวีจีตอบเดบิววันจังกอดกับบ้านทวีการประกวดประเจนนี้ดับใบคลายตัวจีตอบดอกแจ้ไอเหล่านี้ยังเคยแต่ปุกเกนั่งกำปงแต่ในใจแท้เนี่ยเด็ดตุนเศร้าปุยืนหนึ่งอ้อยเกคลายตัวจีเนี่ยบ่มราระบปุยืนจำนายเด็กเนี่ยคลังคลาโดยจีเนี่ยต่างออกเนี่ยหนึ่งคลายตัวจีเดบิววันโดยจีเนี่ยเป็นนี่นนาเกฮอกคูจิงเกเนี่ยนู่นหนึ่งชเนี่ยจังคลาดบ่ยืนกอดจองชเนี่ยคลังไปกอดกับชียมฮอกออปีสมาร์ทพิทกอดกับบ้านชเนี่ยแมนกัดหมดดอกกรมที่สกอวิ่งยังเคยแต่ปุกเกนั่งกำปงแต่ฝึกการจักทบมือเพลนั่งกับบ้านบรรจิงตะบงจังตะบงนี่ก็ตรบ้านเกบัญชีออยโซเรนบ่ยืนยกตัวตุกนกกระไหลประดมขี้จังโซเรนกอดกับบ้านยกตะบงตัวตุกแมนบนใต้ซันพิบในตะบงนั่นคือทางวิมินสมเปียดมาเลอปุติตุยแต่มาดองไปเดี๋ยวปุติตุยดาวตัวจุดหนึ่งจังต้องวิกฤตฝึกการโซบตีหนึ่งจวนบนเล็กแก้วทำมินสมเปียดเก็บโยแต่มาน้องบนใต้สัตว์ปลอดเชื้อมันมีปัญหาเต้จังปลอดเชื้อจีเนี่ยยกตะบงนั่งตะดับประดมขี้จำในไอ้บุรอดได้จีเมติตุยเนี่ยนั่งกอดมีการซองไซถาโซเรนจมูกหนึ่งไก่ฟิลนั่งปุกเกแต่งปีนี้คือเหมือนบ้านขวักเพลดึงมวยกอบวงเวสมาได้ไวไล่โดยชนิดให้บุรอดมันเนี่ยนี่กับบ้านฝึกการจับปุกเกแต่งปียกตัวสำลับโอ้ยปัจเจียสหาวแม่นไอ้เหล่านี้ยังกัดหมกดอยชดเมวิ่งมาดองมามันเนี่ยได้แปะมุกให้มีดอกบุกขวักในมาจำเฮียงนี้คือจีเมเกบังอ้อได้มีชมูทาเมทัลบิ๊กจังยำฮาวกอดทาบิ๊กปีไงจังกอดกำปุงแต่ฝึกการไปเพียซาคณีจีมวยหนึ่งคณีระบอกกอดมันเนี่ยเตี้ยได้จีจุนอัดกับบังยังมันดังถ่ายเชียนหนุนนาหนูเต้จังจุนอัดกับบังมันเนี่ยนั่งกอดกับบ้านฝึกการซ่อนยาแท้ขยมหนึ่งนองปุกเกออยหมกโจขนมอันเตะระบอกยืงโดยชนิดให้บรรทอปีนุขยมหนึ่งคลาจิสได้บ่าแล้วยืงมีสำนูมวยใหญ่ถ้าเต้าบุรอดได้จีจุนอัดกับบังนี่จีหนุนนาออยประกอบเรียไอโซเรนรูมจีมวยหนึ่งกิลฟีวิ่งมาปุกเกตั้งเปียงดาวมอนจังดังทำไมรู้สลับเต้มาดาวโจมอนจังสับแต่แปะนั่งกอดบ้านใหญ่แท้ขยมจีเนี่ยจุยเนี่ยตั้งปีซ่อจังกอดจีมนุษย์จัดล้อเต้ตามปัดโกบุ่มน้องระบอกกอดจังจุยปุกเกโดยซาแต่ปุกเกตั้งปีจีเนี่ยได้ชนะจิงเกบุ่มพอดขนมจุ่มน้องมนุษย์ได้กอดจังจุยป่วยเนี่ยโจมอตั้งอ้องอ้อยแต่โจอากาไหลประจันนั่งเต้าดังแต่จับดำขวาไอปนแต่ปุกเกตั้งปีเนี่ยนั่งชนะไทยสหการคดีจังเต้าบ้านรุยพอดปีอากาไหลประจันสวยฝักเนี่ยนั่งจังกอดกับบ้านสำหรับจัดจุยป่วยจุยเนี่ยขวาก็จุยบ้านแน่จังต่อเนี่ยตั้งปีเนี่ยอัดขวามันกอดอาจุยบ้านตามปัดเต้าปีดำไล่กอดมันเมนจิตติตุยจัดอักระเต้ปนแต่โดยซาแต่เด็กกรมเด็กชูวันนั่งบ้านจับครูซาระบอกกอดยกตัวกลมเรียมจังกอดเต้าแต่เฟื่องเรื่องอักระตามปุกเกบัญชีขยมนั่งบงนี้เนี่ยตั้งปีเอาเจ้าห่อหายเนี่ยตั้งปีเต้าแต่ห่อตัวรกสมดคูเลเม่ได้จีสมดได้เนี่ยคลาห้าในตึกได้กากะฮูกำปงแต่สนะเน่าจังปุกเกก็มีรับนับเนี่ยปะเอาชีพิเศษโซเรนบอกยังบ้านใหญ่ท่าฮะตึกได้กากะฮูนั่งเมียนแม่ไหนบรรทอมองนั่งอับแปะนั่งกอดกับบ้านปรับทำเมียนแม่คือขยมบ้านจูประเตียบตัวอันจังบ้านสิกระไดทาตึกได้ดอกจานในมีชิบุทากากะฮูนั่งคือเมียนเปิดแม่นจังปุกเกแต่งออกนี้กับบ้านฝึกการเรียนห่อห้าเละจังเต้าจำในไอในราวิ่งกอดนั่งกับบ้านฝึกการเจอเรือคลัดนั่งฝึกจิบชูวันโดยซาแต่คลัดกอดมินเตกว่าซอโครงการห่อห้าเหมือนเต้นแต่มาดองโดยหายกอดกับบ้านซัวแกหาแต่ซัวคลัดแทนตาโอนปรบไอนั่งเจห่อได้หรือออดคลัดบ้านตอบแต่เป็นแทนวีคมินเตกว่าซอละไว้เต้วีคซอยครั้งแน่โอ้ยตามเปิดถอยจุยโอนคุณไอบ้านแต่อดจังจุยเตี้ยใหญ่เต้าประธานเจห่อตามมาเต้าไปให้เจียมาจัดสเตย์นั่งตุกจีบเอาใหญ่บรรทอปีนุกรมนายรานั่งกับบ้านประเทศคืนแทนไอเหล่านี้อาแปะมวยแต่บ้านกบอดจุยจีบเดบอโซเรนยูจีมวยหนึ่งกิลฟีนั่งกำปงแต่บริเวณปุกเกตแต่งปีใหญ่ห่อห้าโดยชนิดการวิประหารนี้ก็จับดำการล่างปนแต่มาจัดสเตย์นั่งมันไอทัวการวิประหารมาเลยแปะนี่บ้านเต้กวาดนั่งเกาะคลั่งมันทอมดาได้จำได้ไอกิลฟีรวมจีมวยหนึ่งโซเรนเราบังคับครุ่นห่อจริงปิตินี่ปนแต่โซเรนคือ
គាត់មិនចង់ចាក់ចេញទេគាត់ចង់ហៅបងប្អូនរបស់គាត់នឹងឲ្យមកជាមួយប៉ុន្តែខ្លះគឺគាត់មិនបានមកជាមួយទេគាត់បែរជាធ្វើការវាយប្រហារទៅលើអពៈជួយជីវិតរបស់ Soren នឹងទៅវិញជាចុងក្រោយ Soren បានឃើញថាបងប្អូនរបស់ខ្លួនហាក់ដូចជាកែប្រែខ្លាំងមែនទែនតែម្ដងអញ្ចឹងគាត់ក៏បានបង្ខំខ្លួនហោះចេញពីទីនោះពីអ្នក Gylfi ពេលដែលហោះអញ្ចឹងហើយក៏មានការដេញវាយប្រហារយ៉ាងខ្លាំងក្លាពីក្រុម The Pure One ថែមទៀតផងហើយឥឡូវយើងគិតមើលគាត់នឹងនៅក្មេងៗហើយទៅរៀនហោះបាញ់មិញឥឡូវនេះក៏បន្ថយជីវិតដើម្បីធ្វើយ៉ាងណាហោះរួចផុតពីទីនេះជាចុងក្រោយពួកគេក៏បានហោះចេញផុតពីទឹកដីខ្មៅងងឹតនេះបានមែនអញ្ចឹងពួកគេក៏មិននឹកស្មានថាយើងទាំងពីរអាចហោះហើរបានហើយ Gylfi អើយខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ពេលដែលពួកគេទាំងពីរនាក់ហោះមកដល់កន្លែងមួយនោះពួកគេចង់រកកន្លែងដើម្បីស្នាក់នៅរួចហើយនៅទីនោះពួកគេក៏បានជួបប្រទះជាមួយទីទុយមួយក្បាលផ្សេងទៀតដែលមានឈ្មោះថា Digger ជាប្រភេទទីទុយម្យ៉ាងដែលគាត់នឹងចូលចិត្តជីកកោះកកាយអីផ្សេងគាត់ក៏បាននាំពួកគេចូលទៅស្នាក់នៅក្នុងផ្ទះរបស់គាត់ព្រមនោះក៏ស្រាប់តែមានទីទុយមួយក្បាលទៀតបានបង្ហាញខ្លួនដែលជាប្រភេទទីទុយធំគាត់នឹងបានចាប់ពស់មកជាមួយដូចគ្នាជាចំណីអញ្ចឹងណាហើយពស់នោះគឺជាម៉ែដោះរបស់ Soren យើងនឹងឯងអញ្ចឹងអ្នកស្រីពស់នឹងគាត់ក៏បានប្រាប់ថាឪពុកម្ដាយរបស់ Soren បារម្ភចំពោះ Soren ខ្លាំងណាស់ប៉ុន្តែ Soren បាននិយាយថាខ្ញុំមិនអាចត្រឡប់ទៅផ្ទះវិញបានទេខ្ញុំត្រូវទៅកាន់ទឹកដី Gargahul ដែលខ្ញុំត្រូវទៅសម្ដៅទៅសមុទ្រ Hulmer សិនបន្ទាប់មកនឹងពីរអ្នកដែលមានឈ្មោះថា Digger រួមជាមួយនឹង Twilight នឹងចាប់អារម្មណ៍ចំពោះបេសកកម្មនេះដោយសារតែឮSoren របស់យើងនិយាយថាបន្តិចទៀត The Pure One ចង់ធ្វើការគ្រប់គ្រងមកលើទីទុយទាំងអស់អញ្ចឹងណាអញ្ចឹងដោយមិនបង្អង់យូរពួកគេទាំងអស់គ្នាក៏បានធ្វើដំណើរទៅកាន់ទឹកដី Gargahul ហើយខ្ញុំចង់ប្រាប់ថា Twilight របស់យើងនេះទីទុយនេះគឺគាត់មានធំខ្លាំងមែនទែនហើយគាត់នឹងចូលចិត្តច្រៀងខ្លាំងណាស់អញ្ចឹងហោះហើរដល់ថ្នាក់នេះគាត់ក៏យកប្រដាប់ប្រដាចម្រៀងរបស់គាត់មកជាមួយដែរចំណែកឯខ្លះរបស់យើងរួមជាមួយនឹងម្ចាស់ស្ត្រីវិញម្ចាស់ស្ត្រីថាបើសិនជាឯងចង់បានអំណាចនៅទីនេះតើឯងមានអ្វីផ្លាស់ប្ដូរអត់បន្ទាប់មកនឹងខ្លះគាត់បែរជានិយាយឈ្មោះប្អូនស្រីរបស់គាត់តែគាត់ចង់មានគោលបំណងអ្វីទៅគាត់ទៅជាលក្ខណៈភ្លីភ្លើនេះបងប្រុសនេះឥឡូវនេះយើងឃើញថាក្រុមដែលទៅសុំជំនួយពីទឹកដី Gargahul កំពុងតែធ្វើការហោះហើរកដាលវាលកដាលផ្សែងអញ្ចឹងទៅក៏ស្រាប់តែមានវងសត្វចាបម្យ៉ាងនឹងមិនដឹងសត្វស្អីទេជាប្រភេទសត្វបាក់សីសត្វបាក់សីក៏បានធ្វើការចាប់ខ្លួនរបស់អ្នកស្រីពស់យើងនឹងបាត់ទៅអញ្ចឹងពួកគេទាំងអស់គ្នាក៏បានធ្វើការហោះហើរហាច់ហើរហ៊ូហ៊ូពេញនឹងទាំងអស់តែម្ដងឡើយនឹងពិតជាល្អមើលមែនទែនចុងក្រោយក៏បានជួយជីវិតអ្នកស្រីពស់យើងនឹងបានទៅជោគជ័យហើយពួកគេនឹងក៏បានមកសម្ចតនៅលើអាកន្លែងផ្លូវមួយនឹងប្រៀបដូចជាផ្លូវទៅកាន់ទឹកដីមួយផ្សេងទៀតអញ្ចឹងហើយអ្វីដែលគួរភ្ញាក់ផ្អើលមែនទែនគឺខ្ញុំភ្ញាក់ផ្អើលខ្លាំងណាស់កន្លែងហ្នឹងគឺជាផ្លូវសម្រាប់ទៅកាន់ទឹកដី Gargahul សោះបន្តមកក៏ស្រាប់តែមានវងសត្វមួយក្រុមហ្នឹងដែលមានមេដឹកនាំប្រហែលជាអម្បូរកម្មប្រមាឲ្យមើលទៅគាត់ហ្នឹងគឺជាអ្នកទូទាយហើយគាត់ក៏បានទាយថាខ្ញុំដឹងថានឹងមានវងសត្វទីទុយមួយក្រុមមកសុំជំនួយតើអ្នកទាំងអស់គ្នាមកធ្វើអីបន្តមកហ្នឹងខ្ញុំល្អសាយមែនទែនតាក់ទងនឹង Gylfi នាងក៏សួរថាហីក្រែងលោកឯងគ្រូទាយអីមិនក៏មកសួរពួកខ្ញុំទៅវិញមិនទាយទៀតទៅបន្តមកគ្រូទាយក៏បាននិយាយថាខ្ញុំសួរឆ្លើយមកកុំចេះនិយាយមកប្រឡប់ខ្ញុំឬហើយពួកគេក៏បានធ្វើការរាយរាប់ពីគោលបំណងរបស់ពួកគេចឹងទៅអញ្ចឹងអ្នកនៅយាមទ្វារនឹងក៏បានណែនាំពួកគេថាអ្នកទាំងអស់គ្នាធ្វើការហោះទៅត្រង់រហូតទៅហើយធ្វើដំណើរតាមផ្កាយនោះអ្នកទាំងអស់គ្នានឹងទៅដល់ទឹកដី Gargahul ហើយរួចហើយពួកគេទាំងអស់គ្នាមិនបង្អង់យូរក៏បានធ្វើការចេញដំណើរភ្លាមៗតែម្ដងពេលដែលពួកគេហោះបានកាន់តែឆ្ងាយទៅពួកគេក៏បានប្រទះឃើញថាឥឡូវនេះកំពុងតែមានព្យុះទឹកកកភ្លាមនោះផងដែរនឹងយើងក៏ឃើញថា Digger របស់យើងនឹងស្លាបរបស់គាត់ចាប់ផ្ដើមឡើងកក់តែម្ដងគាត់ហោះលែងការ៉េអញ្ចឹងគាត់ក៏បានធ្លាក់ចូលទៅក្នុងទឹកគ្រប់គ្នាក៏បានបញ្ញាបញ្ញាដើម្បីទៅជួយប៉ុន្តែពួកគេក៏បានឃើញថាទ័ពនៃទឹកដី Gargahul បានធ្វើការជួយជីវិតរបស់ Digger ដូច្នេះរឿងព្រេងដែលតាក់ទងនឹង Gargahul នឹងគឺមានមែនអ្នកទាំងអស់គ្នាបន្ទាប់ពីនោះតបមួយក្បាលនោះបាននាំពួកគេទៅកាន់ទឹកដី Gargahul ជាពិសេសដើមឈើដ៏ធំនៃទឹកដីនេះដែលមានវងទីទុយជាច្រើនប្រភេទបានរស់នៅទីនេះហើយគេហៅថាប្រកបរបរចិញ្ចឹមជីវិតហាត់ទាហានហាត់អីនៅលើដើមឈើនឹងមួយតែម្ដងនិយាយទៅវាមានរបស់របរច្រើនមែនទែនដែលធ្វើឲ្យយើងមានការភ្ញាក់ផ្អើលខ្លាំងណាស់សូម្បីតែទីទុយគ្នាឯងក៏ភ្ញាក់ផ្អើលដែរក្រោយមក Soren ក៏ត្រូវបាននាំមកជួបជាមួយនឹងស្ដេចនៃទឹកដី Gargahul ហើយស្ដេចគាត់ក៏បានសួរថាតើមានរឿងអ្វីក្មេងប្រុសកំសត់ Soren ក៏បានតបថាឥឡូវនេះក្រុមរបស់ The Pure One នឹងបានចាប់ក្មេងៗជាច្រើនមកធ្វើទាសកលរបស់ពួកគេនិងធ្វើទ័ពរបស់ពួកគេមានគោលបំណងក្នុងការគ្រប់គ្រងទីទុយទាំងអស់តែម្ដងប៉ុន្តែស្ដេចនឹងគាត់មិនជឿលើរឿងហ្នឹងទេ Soren គាត់ក៏បានប្រាប់ថាខ្ញុំមិនដឹងថាខ្ញុំក៏ហត់ដើម្បីបានប្រយោជន៍អ្វីទេខ្ញុំតស៊ូណាស់ដើម្បីមកដល់ទីនេះដូច្នេះហោចណាស់លោកគួរតែពិចារណាទៅបន្តមកស្ដេចរបស់យើងគិតថាវាសមហេតុសមផលដែរអញ្ចឹងគាត់ក៏បានបញ្ជាមេទ័ពរបស់គាត់ម្នាក់ដែលមានឈ្មោះថា Almer ហ្នឹងឲ្យទៅធ្វើការពិនិត្យអញ្ចឹង Almer គាត់ក៏បាននាំគ្នារបស់គាត់ពីរនាក់ទៀតដើម្បីទៅធ្វើការពិនិត្យតាមសម្ដីរបស់ស្ដេចចំណែកឯក្រុមរបស់ Soren វិញត្រូវបានដឹកនាំដោយទីទុយ
យមួយក្បាលទៀតដែលមានគេហៅថាទីទុយតិចខ្លីមានឈ្មោះថា Otuliza ហើយទីទុយមួយក្បាលនេះហើយគឺជាក្រាស់របស់ Soren ហ្នឹងគ្រាន់ឃើញគេភ្លាមលួចស្រឡាញ់គេភ្លាមតែម្ដងអញ្ចឹងនាងក៏បានធ្វើការនាំ Soren របស់យើងនឹងទៅពិនិត្យមើលទឹកដីដ៏អស្ចារ្យនៃដើមឈើ Galgahu បន្ទាប់ពីនោះពួកគេនឹងក៏បានធ្វើការហាត់សមប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាហើយសប្បាយរីករាយថែមទៀតផងហើយក៏ដើរមើលកន្លែងប្លែកៗនៅលើដើមឈើនឹងទៀតវាពិតជាសប្បាយរីករាយមែនទែនជីវិតរស់នៅលើទឹកដីនេះពេលនេះយើងកាត់មកដល់ឈុតអបបិកនេះដែលជាស្ដេចគ្រប់គ្រង The Pure One នេះវិញគាត់ក៏បានបញ្ចូលមនោគមវិជ្ជារបស់គាត់ទៅកាន់ទ័ពរបស់គាត់ទាំងអស់តែម្ដងហើយជាពិសេសខ្លះរបស់យើងនឹងគេហៅថាភ្លីភ្លើបងប្រុសភ្លីភ្លើនេះក៏បានគេហៅថាលងនឹងការបញ្ចុះបញ្ចូលរបស់ស្ដេចចិត្តអាក្រក់នេះហើយខ្លួននឹងក៏បាននាំប្អូនស្រីរបស់ខ្លួនមកកាន់ទឹកដីនឹងដូចគ្នាមិនដឹងថាចង់ធ្វើអីទេចង់ឲ្យនាងខ្លាចទៅជាទ័ពដែរឬមួយក៏មិនយើងមិនដឹងទេនេះចំណែកឯ Soren របស់យើងវិញគាត់ក៏បានជួបជាមួយទីទុយចំណាស់មួយក្បាលហើយគាត់នឹងរៀងខ្វាក់ភ្នែកម្ខាងហើយអញ្ចឹងគាត់ក៏បានជូនពួកគេដើម្បីធ្វើការរៀនហោះហើរហើយហោះហើរគឺហោះហើរក្នុងពេលកំឡុងព្យុះមូសុងទៀតពួកគេក៏បាននិយាយថាអើយលោកតាអើយមិនក៏ខ្ញុំមកត្រូវហាត់កន្លែងមូសុងនឹងវិញខ្ញុំហាត់អើយហោះមិនឈ្នះខ្យល់ទេប៉ុន្តែក្នុងកំឡុងពេលនោះ Soren របស់យើងនឹងគាត់ក៏បានប្រើសមត្ថភាពដ៏អស្ចារ្យមួយដែលកម្រមានបំផុតដែលត្រូវបានគេស្គាល់ថា Gizzard នឹងគឺជាការហោះដោយបិទភ្នែកហើយប្រើញៀនពិសេសរបស់ខ្លួនអញ្ចឹងរបៀបហោះហើរនេះគឺមានតែ legend ទេដែលអាចធ្វើបានប៉ុន្តែ Soren របស់យើងអាចធ្វើបានដូចគ្នាតែហោះបានតែផ្លែទេដោយសារតែ Digger របស់យើងនឹងរំខានអញ្ចឹងទៅ Soren ក៏លែងតាំងស្មារតីបានបន្ទាប់ពីនោះនឹងទីទុយចំណាស់មួយក្បាលនឹងក៏បានធ្វើការហៅ Soren របស់យើងឲ្យទៅជួបពិភាក្សាគ្នាក្នុងសម្បុករបស់គាត់ពេលនេះយើងកាត់មកដល់អ្នកដែលតាមដានដែលដឹកនាំដោយ Almer វិញបាទយើងឃើញថា Almer របស់យើងបានចែកជាពីរផ្លូវព្រោះយើងឃើញថាមានគេហៅថាកូនទីទុយពីរក្បាលត្រូវបានគេដាក់នៅកណ្ដាលវាលអញ្ចឹងទៅរីឯកូនទីទុយមួយក្បាលទៀតនៅលើកំពូលភ្នំអញ្ចឹង Almer គាត់ទៅយកកូនទីទុយលើកំពូលភ្នំរីឯគ្នារបស់គាត់ពីរនាក់ទៀតទៅយកកូនទីទុយកណ្ដាលវាលហ្នឹងប៉ុន្តែវាគឺជាអន្ទាក់ទេអ្នកទាំងអស់គ្នាអញ្ចឹងគ្នាទាំងពីរនាក់ហ្នឹងក៏ត្រូវបានបាត់បង់ជីវិតដោយសារតែមានអាភ្លើងពណ៌ខៀវមួយយ៉ាងហ្នឹងបានធ្វើការដាក់សម្ពាធទៅលើពួកគេអញ្ចឹងទៅអញ្ចឹងវងបញ្ជាជាអ្នកសម្លាប់រីឯ Soren របស់យើងវិញពេលដែលគាត់និយាយជាមួយនឹងទីទុយចាស់មួយក្បាលនេះដែលខ្វាក់ភ្នែកហ្នឹងទើបគាត់ដឹងថាអប៉ិហ្នឹងហើយគឺជា legend ដែលត្រូវបានគេស្គាល់ថា Lies of Kale គាត់នឹងគឺជា legend ដែលតែងតែឪពុករបស់ Soren និយាយប្រាប់ថាជាវីរបុរសដ៏អស្ចារ្យបានជួយសង្គ្រាមបានឈ្នះសង្គ្រាមអញ្ចឹងណាប៉ុន្តែ Soren គាត់ភ្ញាក់ផ្អើលមិនក៏រូបរាងរបស់ idol ខ្លួនទៅជាខ្វាក់ភ្នែកទៅជាបាក់ជើងអញ្ចឹងណាបន្ទាប់មកហ្នឹង Kale គាត់ក៏បាននិយាយថាត្បិតតែយើងធ្លាប់ជាវីរបុរសមែនតែនោះគ្រាន់តែជារឿងនិទានប៉ុណ្ណោះតែជាក់ស្ដែងយើងមិនដូចជារឿងនិទានទេការធ្វើសង្គ្រាមនោះមិនមែនយើងនឹងចង់ធ្វើជាវីរបុរសទេប៉ុន្តែវាជាទូនាទីរបស់យើងព្រោះយើងដឹងថាអ្វីដែលយើងធ្វើជារឿងដែលត្រឹមត្រូវបាទមិនឲ្យភ្ញាក់ផ្អើលមិនធ្លាប់តែឪពុករបស់ខ្លួនប្រាប់ថាគាត់គឺជាវីរបុរសដ៏សង្ហាអស្ចារ្យមានធម៌ពលមាឌធំអីចឹងណាតែគ្រាន់តែជាទីទុយធម្មតាមួយប៉ុណ្ណោះព្រោះឥឡូវហ្នឹងគាត់ចាស់ហើយគាត់គ្មានកម្លាំងដូចកាលពីគាត់នៅក្មេងទេភ្លាមនោះ Almer ហ្នឹងក៏បានមកដល់ទឹកដីរបស់ Galgahu នឹងវិញហើយក៏បានធ្វើការរាយរាប់នៅរឿងដែលគ្នារបស់គាត់ទៅបានបាត់បង់ជីវិតហើយគាត់ក៏បានជួយទីទុយពីរក្បាលផងដែរដែលត្រូវបានគេធ្វើឲ្យខ្វាក់ដូចគ្នាហើយម្នាក់ក្នុងចំណោមនោះគឺជាប្អូនរបស់ Soren គាត់នឹកឃើញប្អូនរបស់ខ្លួនក្នុងទម្រង់ខ្វាក់ភ្នែកបែបនេះគាត់នឹងហូរទឹកភ្នែកគាត់មិននឹកស្មានថាអូយមិនក៏ប្អូនស្រីរបស់ខ្ញុំទៅជាបែបនេះអញ្ចឹងហើយ Almer ក៏បាននិយាយអំពីការរៀបចំគម្រោងរបស់ The Pure One ថែមទៀតផងដោយមិនបង្អង់យូរក្រុមទ័ពនៃទឹកដី Galgahu នឹងក៏បានរៀបចំខ្លួនដោយមានអាវុធមានមួកការពារមានដែកមានថាសអីអញ្ចឹងទៅចំណែកឯ Soren របស់យើងវិញគាត់នឹងក៏បានមកជួបជាមួយនឹងវីរបុរស Kale របស់យើងនឹងឯងប៉ុន្តែវីរបុរស Kale បានប្រាប់ថាឯងមិនអាចទៅជាមួយនឹងពួកយើងបានទេយើងដឹងថាឯងនឹងមិនអាចចូលរួមជាមួយនឹងសង្គ្រាមនេះបានមួយនាទីផងត្រូវបាត់បង់ជីវិតបាត់ទៅហើយប៉ុន្តែមិនដឹងជាម៉េច Kale របស់យើងគាត់ក៏បានប្រគល់ដែកមួយចំហៀងនឹងមកឲ្យ Soren របស់យើងដោយសារតែជើងរបស់គាត់មួយទៀតនឹងវាបានបាក់ទៅហើយចឹងគាត់មិនអាចពាក់អាកញ្ញាំដែកនឹងបានពីរទេហើយមុននឹងចេញដំណើរទៅធ្វើសង្គ្រាមគាត់ក៏បានប្រាប់ Soren របស់យើងថានៅមើលថែប្អូនស្រីរបស់ឯងទៅព្យាយាមធ្វើយ៉ាងណាប្រើអារម្មណ៍របស់ឯងដើម្បីដាស់ឲ្យនាងមានជីវិតឡើងវិញដឹងខ្លួនឡើងវិញ Soren គាត់ក៏បានព្យាយាមធ្វើការដាស់ប្អូនស្រីរបស់ខ្លួនដោយគាត់បានធ្វើការរំលឹករឿងអតីតកាលប្រាប់ប្អូនស្រីរបស់ខ្លួនថាប្អូនស្រីរឿងវីរបុរស Lies of Kale នឹងគឺមានពិតមែនហើយទឹកដី Galgahu នឹងក៏មានដូចគ្នាបងមិននឹកស្មានថាពុករបស់យើងនិយាយប្រាប់យើងទាំងអស់នោះសុទ្ធតែជារឿងដែលកើតឡើងមែនសោះហើយបើសិនជាអាចបងចង់ឲ្យបងជាអ្នកខ្វាក់វិញបងមិនចង់ឲ្យប្អូនខ្វាក់នោះទេបន្ទាប់មកនឹងប្អូនស្រីរបស់ Soren នឹងក៏ចាប់ផ្ដើមដឹងខ្លួនទាំងវិញអូយពិតជាសប្បាយចិត្តមែនទែនគាត់តែដឹងខ្លួនភ្លាមនាងក៏បានប្រាប់បងប្រុសរបស់នាងថាអ្វីគ្រប់យ៉ាងគឺខ្លាចជាអ្នកធ្វើមកលើខ្ញុំបងប្រុសរួចហើយ Soren គាត់មិនជឿទេថាបងប្រុសរបស់ថាខ្លាចដែលជាបងប្រុសមិនទៅធ្វើរឿងអញ្ចឹងកើតធ្វើបងប្អូនស្រីតូចបែប
នេះគ្នាឡើងញ័រតាត់ណាទាំងអស់គ្នាអូយពេលនេះគឺខ្ញុំអត់មែនតើដល់អញ្ចឹងទៅសរ៉េនរបស់យើងក៏បានដឹងថាបូវាពិតជារឿងធំហើយបងអូនស្រីតាមពិតនេះគឺជាគម្រោងរបស់ក្រុម W1 សោះពួកគេចង់បញ្ឆោតឲ្យក្រុម Galgahoo ទាំងអស់នឹងជាប់អន្ទាក់ដូច្នេះ Soren ក៏បានប្រមូលគ្នារបស់ខ្លួនដើម្បីទៅជួយដោះលែងក្រុម Galgahoo ហើយចំពោះក្រុម Galgahoo ផ្ទាល់នឹងបានហើយយើងឃើញថាពួកគេនឹងកំពុងតែហោះហើរមកកាន់សម្បុករបស់ W1 ហើយតែមានសភាពស្ងាត់ជ្រាបតែម្ដងអញ្ចឹងពួកគេទាំងអស់គ្នានឹងហោះចុះហោះឡើងយ៉ាងនោះក៏បានប្រទះឃើញថាមានវងរបស់គេហៅថាទីតុយដែលបានខ្វាក់ភ្នែកនឹងធ្វើការបដុំគ្នាអញ្ចឹងវងទីតុយក្រុម Galgahoo ទាំងអស់នឹងក៏បានធ្វើការទៅជួយវងទីតុយទាំងអស់នោះប៉ុន្តែមិនមែនទេអ្នកទាំងអស់គ្នានេះគឺជាអន្ទាក់របស់ពួកគេសោះគ្រាន់តែវងតបនៃទឹកដី Galgahoo នឹងមកជួយក្រុមក្មេងៗដែលខ្វាក់ភ្នែកទាំងអស់នឹងភ្លាមក្រុមប្រជាបិសាចស្អីគេនេះក៏បានបើកអាវេទមន្តត្បូងពណ៌ខៀវស្អីគេហ្នឹងត្បូងហ្នឹងក៏បានបញ្ចេញធម្មពលដ៏អស្ចារ្យម្យ៉ាងហ្នឹងធ្វើការដាក់សម្ពាធទៅលើវងរបស់ទីតុយទាំងអស់ហ្នឹងអញ្ចឹងគេហៅថាធម្មពលពណ៌ខៀវជាខ្សែហ្នឹងហើយមានឥទ្ធិពលគ្រប់គ្រាន់ក្នុងការគ្រប់គ្រងមិនឲ្យវងទីតុយទាំងអស់ធ្វើសកម្មភាពអ្វីបានឡើយគឺនៅជាប់នឹងដីនឹងតែម្ដងក្រុមរបស់ Soren ហ្នឹងក៏បានហោះមកដល់កន្លែងទីកាត់ហែកនឹងដែរហើយពួកគេឃើញថាអូតបរបស់ Galgahoo ទាំងអស់ហ្នឹងបានជាប់អន្ទាក់នឹងមែនកាន់តែពិសេសសម្រាប់លោកអ្នកដែលជាអតិថិជនរបស់ Medphone លោកអ្នកគ្រាន់តែទាញយកកម្មវិធី KMD ភ្លាមនិងទទួលបានអ៊ីនធឺណិត 1GB ភ្លាមតោះនៅចាំមួយទៀតទាញយកកម្មវិធី KMD ឥឡូវនេះទាំងអស់គ្នាបានហោះមកដល់កន្លែងទីកាត់ហែកនឹងដែរហើយពួកគេឃើញថាអូតបរបស់ Galgahoo ទាំងអស់ហ្នឹងបានជាប់អន្ទាក់នឹងមែនភ្លាមនោះអាប៉ែប៊ីកដែលជាមេស្ដាច់គេអស់ចាននឹងក៏បានមានគម្រោងក្នុងការប្រឡែងប្រជៀវទាំងអស់ឲ្យទៅធ្វើការសម្លាប់តប Galgahoo នឹងចោលអញ្ចឹងយើងដឹងស្រាប់ហើយប្រជៀវគឺមិនមានផលប៉ះពាល់អ្វីជាមួយនឹងធម្មពលភ្លើងពណ៌ខៀវនឹងទេ Soren របស់យើងនឹងគាត់ក៏បានព្យាយាមរកវិធីដោះស្រាយអញ្ចឹងគាត់ក៏បានសម្លឹងឃើញភ្លើងនឹងហើយគាត់ឃើញថាភ្លើងនឹងវាអាចនឹងប្រើប្រាស់អ្វីបានហើយរួចហើយគាត់ក៏បានឃើញថាមានប្រជៀវជាច្រើនកំពុងតែហោះចេញពីសម្បុកដូច្នេះហើយគាត់ក៏បានពឹងឲ្យមិត្តភ័ក្តិរបស់គាត់នឹងធ្វើយ៉ាងណារំខានប្រជៀវនឹងកុំឲ្យទៅធ្វើការវាយប្រហារទៅកាន់ក្រុម Galgahoo អូយចាប់ផ្ដើមល្អមើលអ្នកទាំងអស់គ្នាដោយមិនបង្អង់យូរពួកគេក៏បានចាប់ផ្ដើមប្រតិបត្តិការរបស់ពួកគេអញ្ចឹងមិត្តភ័ក្តិរបស់ Soren នឹងបានទាំងមានទូចទាំងមានធំធ្វើការហោះបុកប្រជៀវទាំងអស់នឹងតឡាត់តាត់ទងពេញនោះទាំងអស់ភ្លាមនោះផងដែរហ្នឹងអាប៉ែប៊ីកនឹងក៏បានឃើញថាចំនោះគឺជាក្រុម Galgahoo តើហេតុអ្វីក៏ឯងនាំក្រុមតបនឹងមកបន្ថែមទៀតអញ្ចឹងនៅទីនេះក៏បង្ហាញជនក្បត់ម្នាក់ដែលបាននាំពួកគេមកជាប់អន្ទាក់នឹងដែលជាអាប៉ែ Almer ដែលជាមេតបនឹងឯងមេតបនៃទឹកដី Galgahoo អ្នកទាំងអស់គ្នាអញ្ចឹងអាប៉ែនេះក្បត់គឺដើម្បីចង់ធ្វើស្ដេចប៉ុន្តែឥឡូវនេះយើងឃើញថាមានតបជាច្រើនផ្សេងទៀតនឹងមកតែមិនមែនតបទេគឺជាក្រុមរបស់ Soren ទេអញ្ចឹងអាប៉ែ Big នឹងគឺមិនទុកឡើយមិនចង់ឲ្យអាប៉ែនឹងខ្លាចជាស្ដេចដែរក៏បានបញ្ជាឲ្យប្រជាជាច្រើនធ្វើការសម្លាប់អាប៉ែ Almer នៅនឹងកន្លែងតែម្ដងបាទខ្ញុំចង់ប្រាប់ថាចុងក្រោយអ្នកក្បត់គឺទៅតែបាត់បង់ជីវិតអ្នកទាំងអស់គ្នាអ្នកណាក្បត់មិនក៏ដោយគឺចុងក្រោយទៅតែស្លាប់អញ្ចឹង Solen របស់យើងនឹងគាត់ត្រូវហោះចូលទៅក្នុងភ្លើងហើយគាត់ត្រូវយករបស់មួយដើម្បីគេហៅថាយកភ្លើងដើម្បីធ្វើការដុតអាម៉ាស៊ីនបើកអាធម្មពលពណ៌ខៀវហ្នឹងប៉ុន្តែភ្លើងហ្នឹងគឺមិនមានសត្វទីទុយណាហ៊ានហោះចូលទេហោះមិនស្រួលវានឹងធ្វើការឆាប់ឆេះរោនរបស់ទីទុយនឹងស្លាប់ប៉ុន្តែ Soren របស់យើងគាត់ចេះប្រើ Gizzard របស់គាត់អ្នកនរនេះស្គាល់ Gizzard នេះធ្លាប់និយាយបញ្ជាក់ប្រាប់ហើយគឺជាការហោះហើរដោយប្រើញៀនអញ្ចឹងកន្លែងនេះពិតជាលយមែនទែនអ្នកនរនេះគ្រាន់តែហោះហើរអញ្ចឹងភ្លើងវាក៏ចាប់ផ្ដើមធ្វើការចេញបើកជាផ្លូវឲ្យ Soren របស់យើងនឹងហោះអញ្ចឹង Soren របស់យើងក៏បានយកអាជើងរបស់គាត់នឹងចាប់ស្អីគេមួយនឹងដើម្បីយកភ្លើងនៅផ្នែកខាងក្រោមនឹងឲ្យជាប់ជាមួយនឹងអ្វីដែលគាត់នឹងកំពុងតែកាន់រួចហើយគាត់ក៏ទទួលបានជោគជ័យបន្ទាប់មកនឹង Soren របស់យើងគាត់ក៏បានព្យាយាមធ្វើការហោះចូលទៅកន្លែងធម្មពលពណ៌ខៀវនឹងដើម្បីធ្វើឲ្យភ្លើងនឹងឆេះទៅដល់កលឹះយន្តនឹងអញ្ចឹងណាអញ្ចឹងគឺហោះលយមែនទែនតែម្ដងដូចមីស៊ីលអញ្ចឹងហោះធ្លាក់ចុះយ៉ាងលឿនតែម្ដងបន្ទាប់មកនឹង Soren របស់យើងក៏បានប្រឡែងភ្លើងទៅកាន់ម៉ាស៊ីននឹងក៏ចាប់ផ្ដើមបិទប្រតិបត្តិការព្រឹបដូច្នេះតបរបស់ Galgahoo ទាំងអស់ក៏អាចងើបខ្លួនឡើងវិញម្ដងទៀតបានរីឯតបរបស់ W1 វិញក៏បានបញ្ចេញដូចគ្នាដូច្នេះសង្គ្រាមដ៏ធំធេងក៏ចាប់ផ្ដើមកើតឡើងហើយយើងឃើញថាវាពិតជាល្អមើលមែនទែនធ្វើសង្គ្រាមផងគ្នារបស់ Soren នឹងច្រៀងរាំផងគាត់ប្រើភ្លេងដើម្បីធ្វើសង្គ្រាមជាកំ pl ែងមានបាទចំណែក Soren វិញក៏បានប្រទះឃើញខ្លាត់ដែលជាបងប្រុសរបស់ខ្លួនអញ្ចឹងខ្លួនក៏បានមកជួបខ្លាត់អញ្ចឹងណាប៉ុន្តែបងប្រុសចង្រៃយកនេះគឺបានធ្វើការវាយប្រហារមកលើប្អូនបង្កើតរបស់ខ្លួនព្រោះគាត់ធ្លាប់ចំណែនប្អូនខ្លួនអញ្ចឹងឥឡូវគាត់មានធម៌ពលគេហៅថាមានអំណាចតែអំណាចបែបការថោកទាបបែរជាមកធ្វើការជីជន់ប្អូនប្រុសរបស់ខ្លួនទៅវិញចំណែកឯវីរៈបរោះ Khel របស់យើងវិញគាត់នឹងក៏បានមកធ្វើការវាយប្រហារជាមួយនឹងអាប៉ែស្ដាច់ Big ស្ដាច់ចិត្តអាក្រក់ស្អីគេនេះអញ្ចឹងពួកគេទាំងពីរនាក់ហ្នឹងហើយដែលធ្លាប់មានប្រវត្តិនៅក្នុងសមរភូមិហើយអាប៉ែ Big ហ្នឹងហើយដែលចាញ់ក្រោមដៃរបស់វីរៈបរោះ Khel យើងនឹងឯងឥឡូវនេះយើងឃើញថាពួកគេទាំងពីរនាក់កំពុងតែធ្វើការវាយប្រហារគ្នាយ៉ាងក្តៅគគុកតែម្ដងហើយចំពោះ Khel របស់យើងវិញដែលជាវីរៈបរោះនេះត្បិតតែគាត់ចាស់ខ្វាក់ភ្នែកមកខាងពីការមកចំហៀងមែនប៉ុន្តែគាត់នៅតែខ្លាំងដដែលអ្នកទាំងអស់គ្នានៅតែធ្វើការវាយប្រហារឈ្នះអាប៉ែ Big នឹងអញ្ចឹងហើយគាត់ក៏បានធ្វើអាប៉ែ Big នឹងដួលសន្លប់ប៉ុន្តែអត់ទេអាប៉ែ Big នឹងគេហៅថាប្រើល្បិចសោះមិនទាន់សន្លប់ទេបែរជាធ្វើការវាយបកមកលើ Khel របស់យើងវិញចំណែកឯពីរអ្នកបងប្អូនប្រុសនេះវិញបាទធ្វើការប្រយុទ្ធជាមួយគ្នាទៅវិញទៅមកប៉ុន្តែ Soren
Soren របស់យើងគាត់មិនតបតជាមួយនឹងបងប្រុសរបស់ខ្លួនទេលើកលែងតែខ្លាប់តែប៉ុណ្ណោះដែលហៅឡៅថាឈួតទេបានធ្វើការវាប្រហារមកលើ Soren ជាទម្ងន់តែម្ដងតែជាចុងក្រោយពួកគេនឹងក៏បានវិសនឹងធ្លាក់ចុះទៅខាងក្រោមប៉ុន្តែត្រូវបាន Soren ជួយបងប្រុសរបស់ខ្លួនប៉ុន្តែបងប្រុសនេះអាក្រក់ខ្លាំងណាស់អ្នកទាំងអស់គ្នាជៀសវាងដាច់ខាតបែរជាជាឱកាសនេះចង់សម្លាប់ប្អូនប្រុសរបស់ខ្លួនតែសំណាងអាក្រក់ភ្លេចជើងគឺសម្រាប់ខ្លួនឯងទៅវិញរួចហើយអាប៉ែកខ្លាត់នឹងក៏បានធ្លាក់ចូលទៅក្នុងភ្លើងបាត់ទៅ Soren គាត់ពិតជាមានការខ្លោចចិត្តមែនទែនប៉ុន្តែគាត់ក៏បានប្រទះឃើញថាឥឡូវនេះវីរៈបុរស K របស់គាត់កំពុងតែមានគ្រោះថ្នាក់ហើយអញ្ចឹងខ្លួនក៏បានព្យាយាមធ្វើយ៉ាងណាដើម្បីមកជួយជីវិតរបស់ K ដោយ Soren របស់យើងនឹងគាត់បានពំមេឈើមួយរួមជាមួយនឹងភ្លើងនឹងដើម្បីធ្វើការវាយប្រហារមកលើអាប៉ែក Big នឹងអាប៉ែក Big នឹងគិតថាប្រហែលជា Soren របស់យើងនឹងគឺជាក្មេងតូចតាចលេខលក់ធម្មតាទេមិនអាចធ្វើការវាយប្រហារអ្វីបានឡើយប៉ុន្តែជាចុងក្រោយអ្នកទាំងអស់គ្នាអើយ Soren របស់យើងនឹងពិតជាខ្លាំងមែនទែនបានធ្វើការវាយប្រហារទៅលើអាប៉ែក Big នឹងយ៉ាងដំណំតែម្ដងចំណែកឯ K របស់យើងវិញគាត់នេះត្រូវរបួសធ្ងន់ធ្ងរណាស់មិនអាចជួយ Soren របស់យើងបានឡើយចំណែកអាប៉ែក Big នឹងបានធ្វើការហោះហើរដេញវាយប្រហារ Soren របស់យើង Soren ក៏បានភ្លេចជើងធ្លាក់ចុះទៅខាងក្រោមដីបន្ទាប់មកអាប៉ែក Big នឹងគឺគាត់ឈៀតឱកាសនឹងចង់សម្លាប់ Soren នៅនឹងកន្លែងប៉ុន្តែ Soren របស់យើងនឹងគាត់ឆ្លាតគាត់ក៏បានយកជើងរបស់គាត់ចាប់ឈើនឹងអញ្ចឹងពេលដែលអាប៉ែក Big ស្អីគេនឹងហក់ចូលមកវាក៏បានបាត់បង់ជីវិតនៅកន្លែងនោះទៅដូច្នេះវីរៈបុរសលើកនេះគឺជា Soren យើងនឹងឯងរីឯម្ចាស់ស្ត្រី Naira ស្អីគេនេះវិញគ្រាន់តែឃើញប្តីរបស់ខ្លួនស្លាប់នាងក៏បានស្រែកហៅទ័ព Shuwon ទាំងអស់ឲ្យដកថយរួចហើយទ័ពបិសាចទាំងអស់នឹងក៏បានរត់គេចពីទីនោះទៅដូច្នេះសង្គ្រាមនេះក្រុមរបស់ Gargahu គឺទទួលបានជ័យជំនះដូច្នេះហើយពួកគេក៏បានត្រឡប់មកផ្ទះរបស់ពួកគេវិញយ៉ាងសប្បាយរីករាយរីឯក្រុមរបស់ Soren ក៏ត្រូវបានគេចាត់ទុកថាជាក្រុមវីរៈបុរសដ៏អស្ចារ្យក្រុមវីរៈបុរសវ័យក្មេងដោយសារតែការមិនខ្លាចរបស់ពួកគេព្យាយាមធ្វើរឿងដែលត្រឹមត្រូវដូច្នេះគ្រួសាររបស់ Soren ក៏បានជួបគ្នាវិញយ៉ាងសប្បាយរីករាយដូចគ្នាដែរហើយពួកគេមិនរំលឹកឈ្មោះរបស់ខ្លាប់ទេដែលជាបងប្រុសគ្មានមនោសញ្ចេតនាគ្មានការអប់រំគ្មានការយល់ដឹងបែរជាចំណែនប្អូនខ្លួនឯងហើយធ្វើបាបប្អូនខ្លួនឯងទៅវិញប៉ុន្តែសំណួរនៅតែសួរចោតដដែលដោយសារតែខ្លាត់របស់យើងនឹងគឺមិនឃើញសាកសពនោះទេចំណែកឯក្រុមរបស់ The Shuwon នឹងមិនដឹងថាពួកគេនឹងមានគោលបំណងអ្វីបន្តទៀតឡើយប៉ុន្តែយ៉ាងណាក៏ដោយរឿងរបស់យើងនៅតែចប់ត្រឹមតែកន្លែងនេះអញ្ចឹងរឿងនេះចង់ប្រាប់អ្នកទាំងអស់គ្នាថាយើងធ្វើជាបងប្រុសគេមិនគួរណាចំណែនប្អូននៅថ្នាក់នេះនោះទេធម្មតាទេកើតមកវាមានសមត្ថភាពរៀងៗខ្លួនអញ្ចឹងប្រហែលជាបងប្រុសនឹងគាត់ចង់មានសមត្ថភាពដូចប្អូនរបស់ខ្លួនដែរហើយប៉ុន្តែធ្វើមិនបានបែរជាធ្វើឲ្យគាត់នឹងចំណែនទៅវិញអញ្ចឹងគាត់គួរតែនឹកឃើញថាតើគាត់គួរធ្វើយ៉ាងណាដើម្បីឲ្យគាត់មានសមត្ថភាពផ្ទាល់ខ្លួនរបស់គាត់តើគាត់ពូកែអ្វីគាត់គួរតែគិតអញ្ចឹងវិញមិនគួរណាចង់ធ្វើតាមប្អូនប្រុសរបស់ខ្លួនទេអញ្ចឹងរឿងនេះគឺមានតែប៉ុណ្ណឹងប៉ុន្តែជិបសិនអ្នកទាំងអស់គ្នាខ្ញុំមានកម្មវិធីល្អមួយចង់ណែនាំអ្នកទាំងអស់គ្នាដែលវាមានឈ្មោះថា Cam ID អញ្ចឹងកម្មវិធីហ្នឹងគឺវាមានសម្បូរបែបតែម្ដងដែលតាក់ទងនឹងខ្សែភាពយន្តបរទេសខ្សែភាពយន្តចិនកូរ៉េអីចឹងណាហើយមានខ្សែភាពយន្តខ្លះបកប្រែខ្មែរយ៉ាងល្អទៀតផងហើយអ្វីដែលពិសេសនោះចំពោះអតិថិជន smartphone ហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើប្រាស់ទិន្នន័យដែលឥតគិតថ្លៃក្នុងការទស្សនាខ្សែភាពយន្តហ្នឹងតែបើយើងមាន Wi-Fi អត់អីមើលទៅវាអត់អស់លុយអីទេតែគ្រាន់ថាអ្នកដែលប្រើ smartphone ហ្នឹងគាត់អាចពិសេសត្រង់ហ្នឹងអញ្ចឹងមើល free អញ្ចឹងដោយប្រើសេវាអ៊ីនធឺណិតហើយសម្រាប់អតិថិជន smartphone ផងដែរនឹងបើសិនជាអ្នកទាំងអស់គ្នានឹងចុះឈ្មោះជាមួយនឹងកម្មវិធី Cam ID អ្នកទាំងអស់គ្នាទទួលបានអ៊ីនធឺណិត 1G ភ្លាមតែម្ដងបើអញ្ចឹងចាំឲ្យទៀតអាចទាញយកនៅខាងក្រោមបានមាននៅ App Store Play Store ហើយចំពោះទូរស័ព្ទ Huawei នឹងក៏មានដែរបាទអញ្ចឹងវាមានតែប៉ុណ្្នឹងទេអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច Subscribe ដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះខ្ញុំរឹតសូមអរគុណសូមជម្រាបលា